រដ្ឋាភិបាលវៀតណាមចម្រាញ់ឲ្យមានការរត់បន្តឹងការប្រាយយិនយុនឯកជននៅក្រុងធំធំក្រៅស្ទះចរាចរណ៍ខ្លាំងរដ្ឋាភិបាលវៀតណាមបានចេញការណែនាំដល់ទីក្រុងហាណូយក្រុងប្រៃណូកូនិងទីក្រុងធំធំផ្សេងទៀតឲ្យរៀបចំផែនការច្បាស់លាស់ដើម្បីកាត់បន្ថយការប្រោរប្រាសយិនយុនឯកជននិងបង្កើនការដឹកជញ្ជូនសាធារណៈដើម្បីដោះស្រាយបញ្ហាកកស្ទះចរាចរណ៍ក្នុងទីក្រុង នៅក្នុងកម្មវិធីធនីសម្រាប់ធ្នាប់ចរាចរណ៍និងសវត្ថិភាពដែលត្រូវបានចែងផ្សាយកាលពីសប្តាហ៍មុនរដ្ឋាភិបាលវៀតណាមបានដាស់តឿនទីក្រុងញូញ៉ាឲ្យផ្ដាល់អតិភិបាលនៃការវិនិយោគលើការដឹកជញ្ជូនសាធារណៈជាពិសេសយន្តជនដែលអាចផ្ទុកមនុស្សបានច្រើនអ្នក រដ្ឋាភិបាលបានអំពាវនាវឲ្យពួកគេបង្កើតផែនទីបញ្ជាញភ្លឺដើម្បីកំណត់ការប្រោចប្រាសយយន្តឯកជននិងម៉ូតូនៅក្នុងដំបន់ខាងក្នុងទីក្រុងហើយគ្រប់គ្រងការប្រោចប្រាសចិញ្ចាំភ្លឺឲ្យកាន់តែប្រសើរឡើងដើម្បីធានាថាអ្នកថ្មើរជើងមានទីធ្លាដើម្បីងាយស្រួលធ្វើដំណើរសាធារណៈកម្មវិធីនេះក៏បានស្វែងរកការធានាពីទីក្រុងហាណូយនិងទីក្រុងប្រៃណិកោថាប្រព័ន្ធរថភ្លើងក្រមដីរបស់ពួកគេនឹងត្រូវបានបញ្ចាំតាមកាលវិភាគដោយបញ្ថាំថាពួកគេត្រូវ បានបំពេញប្រព័ន្ធដឹកជញ្ជូនរหัสតាមរជនក្រុងនិងជួបពួកវាជាមួយរដ្ឋភ្លើងក្រំដីកាលពីខែមេសាឆ្នាំមុនរដ្ឋាភិបាលបានផ្ដល់ភារកិច្ចដល់ទីក្រុងធំជាងគេ tieng 5របស់ប្រទេសរួមទាំងបញ្ចោលទាំងទីក្រុងដាណាំងទីក្រុងប្រៃណាកូនិងទីក្រុងខេនថូបានបានបង្កើតផែនការរឹតបន្តឹងការជិះម៉ូតូនៅតាមទីប្រជុំជនទីក្រុងទាំងនោះមានពេលរហូតដល់ឆ្នាំ2030ដើម្បីហាមឃាត់ឬរឹតបន្តឹងការបើកបរម៉ូតូនៅក្នុងតំបន់មួយចំនួនពួកគេក៏ត្រូវបានណែនាំឲ្យសិក្សានិងបង្កើតគម្រោងការ ដើម្បីកាត់ថ្លៃសម្រាប់ការជួទើធក្នុងដបន់មួយចំនួនដែលប្រឈមនឹងហានិភ័យនៃការកកស្ទះនិងការបំពុលអាកាសផងដែរនៅខែធ្នូឆ្នាំ2021ទីក្រុងហាណូយបានបង្រ្កាបពីផែនការ55ការបើកបរម៉ូតូនៅក្នុងដាស្រុង កាលឆ្នាំ2025ទីក្រុងព្រៃនគរធ្លាប់បាននិយេយក្នុងឆ្នាំ2019ថាខ្លួននឹងដាក់កម្មហ៊ុនហើយនឹងហាំម៉ូតូចិញ្ចឹមពីទីប្រជុំជនមួយចំនួនទោះយ៉ាងណាមិនទាន់មានផែនការជាក់លាក់ណាមួយនៅឡើយទេក្នុងការកំណត់ការប្រើប្រាស់យានយន្តឯកជនយោងតាមទិន្នន័យផ្លូវការទីក្រុងព្រៃនគរមានយានយន្តឯកជនចំនួន8ក្បៀស4លានគ្រឿងក្នុងនោះមានម៉ូតូចំនួន7ក្បៀស6លានគ្រឿងខណៈរដ្ឋាភិបាលហាណូយមានយានយន្តចំនួន6ក្បៀស4លានគ្រឿងក្នុងនោះមាន ទទួល5ក្បៀស6លានគ្រឿងរដ្ឋាភិបាលមានខ្សែរត់ភ្លើងក្រមដីប្រតិបត្តិការតែមួយប៉ុណ្ណោះខណៈដែលក្រុងព្រៃនគរកំពុងរងចាំខ្សែរត់ភ្លើងដំបងរបស់ខ្លួនដើម្បីចាប់ផ្ដើមដំណើរការនៅឆ្នាំក្រោយ